จะมาให้ตาตะเบี้ยព្រឹត្តិការណ៍ដ៏អស្ចារ្យសម្រាប់អង្គកឋិនទានកាលពីព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023ព្រះគ្រូអ៊ុតសារីហៅតារិននិងអ្នកស្រីកៅសិដ្ឋាជាមួយអាចារ្យគណៈកម្មការវត្តនិងពុទ្ធបរិស័ទចំណោះជើងវត្តសថារាមដែលស្ថិតនៅភូមិគៀនតាមាប្រៃចដោឃុំកំពង់អោស្រុកជលការីខេត្តកំពង់ឆ្នាំងរួមនឹងពុទ្ធបរិស័ទសប្បុរសជនជិតឆ្ងាយបាននាំយកស្បង់ត្រៃចីវរដង្ហែអង្គកឋិនទានសាមគ្គីទៅវេប្រគេនព្រះភិក្ខុសង្ឃគួងចាំព្រះវស្សានៅវត្តសម្បូរមាសហៅវត្តដូនវៀតអស់កាលត្រីមាសស្ថិតក្នុងភូមិដូនវៀតឃុំកំពង់ហាវស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងយោងតាមរបាយការណ៍របស់គណៈកម្មការអាចារ្យបានឲ្យដឹងថាក្នុងរយៈកាលកន្លងមករហូតមកដល់បច្ចុប្បន្ននេះព្រះអវតរខេតោឧតសារីនិងអ្នកស្រីកែវសិដ្ឋាជាពុទ្ធសាសនូបត្ថម្ភមួយដ៏ឆ្នើមនិងយកចិត្តទុកដាក់បំផុតក្នុងការលើកកម្ពស់វិស័យពុទ្ធសាសនានិងបានស្ថាបនាកសាងវត្តយ៉ាងល្អត្រចះត្រចង់ទៅជារមណីយដ្ឋានពុទ្ធសាសនាដែលកសាងផ្នែកពុទ្ធចក្រក្នុងវត្តព្រោះថាវត្តនេះគឺជាវត្តបុរាណមួយសល់ពីដូនតារហូតមកដល់បច្ចុប្បន្ននេះវត្តមានការចាស់ទ្រុឌទ្រោមខ្លាំងជាពិសេសព្រះគ្រូអ៊ុតសារីហៅតារិននិងអ្នកស្រីកែសិដ្ឋាជាមួយអាចារ្យគណៈកម្មការវត្តនិងពុទ្ធបរិស័ទចំណុះជើងវត្តសថារាមតែងតែឆ្លៀតពេលវេលាដ៏មមាញឹកព្រមទាំងចូលរួមចំណែកថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការកសាងអភិវឌ្ឍជាមួយការរៃអង្គាសទាំងផ្នែកអាណាចក្រនិងពុទ្ធចក្រជាច្រើនក្នុងមូលដ្ឋានភូមិកំពង់អោក្នុងឱកាសនោះព្រះអវតរខេតោឧតសារីនិងអ្នកស្រីកៅសិដ្ឋាជាពុទ្ធសាសនូបត្ថម្ភបានវេប្រគេនបច្ច័យដែលទទួលបានក្នុងអង្គកឋិនទាននេះសរុបមានប្រាក់រៀលចំនួន740លានរៀលសម្រាប់យកទៅកសាងសាលាឆាន់ព្រមទាំងសមិទ្ធផលផ្សេងផ្សេងទៀតដែលនៅក្នុងទីអារាមនេះផងដែរWe'll be right back.
ปาวาสสุดไปโดนสรุนดาสรุนยมเลยเพื่อชนะเปิดสุวัตเพียงก็มีหันไปยังดักพระมลาชนะพระมลายมแก้แบบมือจิตใต้ต่อสำหรับการของพระวันเลยสุดบอกเกินแม่ละฟ้าฟ้าส้มส้มปรำปีทมเชียงคลางเชียงแอมเชียงกำลังคลางเชียงเยอะซ่า